បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពីប្រភេទកាបូបដៃបុរសប្រហែលជា3 4ម៉ូតឲ្យបងប្អូនមើលហើយប្រភេទហ្នឹងជាសិតសឹងជាប្រភេទស្បែកគោបងប្អូនណាធានាល្អប្រើអានេះម៉ូតទី1ជាប្រភេទកាបូបដៃយ៉ាងតូចអញ្ចឹងបងប្អូនណាយើងមានពីរពណ៌មានពណ៌សូកូឡាហើយពណ៌ខ្មៅស្អាតមែនទែនបងប្អូនម៉ូតហ្នឹងហើយទី2ជាប្រភេទកាបូបដៃប្រភេទយ៉ាងធំល្មមអាហ្នឹងមានសោសុវត្ថិភាពបងប្អូនណាមានសោសុវត្ថិភាពយើងមានពីរពណ៌ដូចគ្នាមានសូកូឡាហើយខ្មៅ ម៉ូតទី3នេះបងប្អូនម៉ូតទី3យើងមាន3ពណ៌ដូចគ្នានេះម៉ូតហ្នឹងគឺស្អាតដែរយើងមានរូតពីរសងខាងអញ្ចឹងហើយខាងក្រោយអាចកាន់បានអាម៉ូតហ្នឹងយើងមាន3ពណ៌មានពណ៌ត្នោតពណ៌ខ្មៅហើយមួយពណ៌ទៀតនេះពណ៌សូកូឡាបងប្អូនស្អាតបងប្អូនយកតែបងប្អូនអាចដាក់ឧបករណ៍បានច្រើនយ៉ាងនៅក្នុងកាបូបតែមួយម៉ូតទី4ជាប្រភេទរាងស្ដើងនេះបងប្អូនប្រភេទស្ដើងកាឡាកពើស្អាតខាងក្នុងមានរូត ហើយមួយទៀតម៉ូតទី5នេះម៉ូតទី5ជាប្រភេទកាឡាកពើអញ្ចឹងហើយរូត2សងខាងហើយនេះម៉ូតទី6កាឡាកពើដូចគ្នាកាឡាពោះកពើម៉ូតនឹងស្អាតដូចគ្នាខ្មៅរលោងរូត2ហើយម៉ូតចុងក្រោយគេបងប្អូនយើងមានពីរពណ៌នេះខ្ញុំបង្ហាញម៉ូតចុងក្រោយមើលម៉ូតចុងក្រោយមានពណ៌សូកូឡាហើយពណ៌ខ្មៅពណ៌កពើដូចគ្នាបងប្អូនចង់បានម៉ូតមួយណាបងអាច chat ចូល page ខ្ញុំបាទបង្ហាញវីដេអូលម្អិតជូនដោយសារនៅលើវីដេអូហ្នឹងគឺយើងប្រើរយៈពេលខ្លីអញ្ចឹងអត់អាចបង្ហាញលម្អិតទេបងប្អូនស្រឡាញ់មួយណា chat មកខ្ញុំបង្ហាញវីដេអូមួយមួយជូនបងប្អូនអរគុណច្រើនសម្រាប់បងប្អូនដែលតាក់ទងមកឥឡូវយើងមានការបញ្ចុះតម្លៃ50%ជូនហើយនឹង free សេវាកម្មដឹកជូនភ្លាមៗតែម្ដងគ្រប់ប្រភេទគ្រប់ម៉ូតទាំងអស់ហ្នឹងអរគុណច្រើន។